បាននេះដឹងថាចិនបដិសេធជំនួបជាមួយប្រមុខកាភិយជាតិអាមេរិកទិញហានអង្គការ NATO រងរបូក្រោយប៉ះទង្គិចជាមួយបាតកកសាប៊ីនៅកូសូវ៉ូកូនប្រុសរបស់នាយករដ្ឋមន្ត្រីជប៉ុននឹងត្រូវដកចេញពីតំណែងជាជំនួយការនាយករដ្ឋមន្ត្រីបន្ទាប់ពីបង្ហាញអាកប្បកិរិយាមិនសមរម្យលោកប្រយុទ្ធចរន្តចោពាក្យចាំារមដែលថាលោកនឹងបន្តតំណែងជានាយករដ្ឋមន្ត្រីប្រសិនបើមានបញ្ហានយោបាយកើតឡើង អាកាសយានានឹងឈប់លក់សម្បត្តិសម្រាប់កៅអីអង្គុយនៅជិតច្រកចេញបន្ទាន់លឺយន្តហោះ Airbus e A321 លំ mon កាយគោរពនិងជម្រាបសួរប្រ빗ទូរទស្សន៍និកជនដែលកំពុងតែតាមដានទស្សនាពីការផ្សាយរបស់ SBM សស្វកុមលោកអ្នកបកកាន់កម្មវិធីព្រឹត្តិការពិភពលោកយុគនេះចានៅក្នុងកម្មវិធីនេរិត្រីនេះគឺមានវត្តមានរបស់នាងខ្ញុំកូកូជាអ្នកសរុបសរួលនិងជំរាបជូននៅព្រឹត្តិការពណ៌ដមីនហើយក្រុមការងាររបស់ SBM ក៏បានរៀបចំនៅព្រឹត្តិការពណ៌ដមីនជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងព្រឹត្តិការពណ៌ដមីនសុខភាពសាធារណៈទូរទស្សនីយកម្មសម្រាប់ពណ៌ដមីនជាដំងសម្រាប់ព្រិត្រីនេះ គឺមន្ត្រីបច្ចកោនបានឥដឹងថាចិនបដិសេធទទួលជនூបជាមួយនឹងប្រមុខការពារជាតិអាមេរិកមន្ត្រីបច្ចកោនបានឥដឹងថាចិនបដិសេធទទួលជាមួយប្រមុខការពារជាតិអាមេរិកមន្ត្រីបច្ចកោនបានឥដឹងកាលពីថ្ងៃច័ន្ទទី29ខែឧសភានេះថាទីក្រុងបេកាំងបានបដិសេធការអញ្ជើញរបស់សហរដ្ឋអាមេរិក សម្រាប់កិច្ចប្រជុំនៅប្រទេសសិង្ហបុរីរាជវង្សរដ្ឋមន្ត្រីកាព្យាជាតិលោកលុតអូស្ទីននិងរដ្ឋមន្ត្រីកាព្យាជាតិចិនលោកលីសាំងហ្វូអ្នកនាំពាក្យមន្ត្រីបច្ចេកទេសលោកអូដាំសេនីផាតរីដឺបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសាធារណរដ្ឋប្រជាមនិតចិនបានជួនដំណែងដល់សហរដ្ឋអាមេរិកថា ពួកគេបានបដិសេធការអញ្ជើញនៅដើមខែឧសភារបស់យើងសម្រាប់ប្រមុខការពារជាតិអាមេរិកលោកអូស្ទីនដើម្បីជួបជាមួយរដ្ឋមន្ត្រីការពារជាតិចិនលោកលីសាំងហ្វូនៅប្រទេសសិង្ហបុរីក្នុងសប្តាហ៍នេះលោករីដឺបានលើកឡើងថាការបដិញ្ញាចិត្តរបស់ចិនតេតោងទៅនឹងការមិនមានឆន្ទៈក្នុងការចូលរួមក្នុងកិច្ចពិភាក្សារវាងយោធា នឹងយោធាដ៏មានអត្ថន័យនិងបានបញ្ថយការបដិញ្ញាជិតរបស់ក្រសួងការបរទេសអាមេរិកក្នុងការស្វែងរកបណ្ដាញទំនាក់ទំនងប ਾਕ ចំហជាមួយនឹងកងទ័ពប្រដាប់ប្រជាជនចិនទីមន្ត្រីការបរទេសអាមេរិកជាន់ខ្ពស់ម្នាក់បានព័រនីការអញ្ជើញដែលត្រូវបានបកទេសថាជាក្រន់តែជាលេះចុងក្រោយបង្អស់របស់ទីក្រុងប៉េកាំងដោយលើកឡើងថាចាប់តាំងពីឆ្នាំ2021មក ប្រទេសចិនបានបដិសេធឬបារាជ័យក្នុងការឆ្លើយតបទៅនឹងសំណើជាងរាប់សិបពីរក្រសួងកាពារជាតិសម្រាប់ការចូលរួមរបស់មេដឹកនាំសំខាន់សំខាន់សំណើសូមឲ្យមានការចរចានិងការចូលរួមកម្រិតកាងងារចិត្តដំបងលោកលីត្រូវបានរដ្ឋាភិបាលអាមេរិកដាក់តនកម្មនៅក្នុងឆ្នាំ2018សម្រាប់ការទិញអាវុធពីរុស្ស៊ីប៉ុន្តែមន្ត្រីបច្ចកណ្ណបញ្ជាក់ថាវាមិនបានរៀបរៀងប្រមុគកាពារជាតិអាមេរិក សម្រាប់កិច្ចពិភាក្សាជាមួយភិក្ខាចិននោះលោកអូស្ទីនក៏រងនឹងធ្វើដំណើរទៅកាន់ប្រទេសសង្ហបុរីនៅចុងសប្តាហ៍នេះដើម្បីចូលរួមកិច្ចសន្ទនាសាំងគ្រីឡាដែលជាកិច្ចប្រជុំកម្ពូលផ្នែកការពាជិនដែលលោកបានជួបជាមួយនឹងអតីតប្រមុខការពាជិនលោកលីវៃហ្វឹងហ៊ីកាលពីខែមិថុនាឆ្នាំមុនលោកអូស្ទីននិងលោកវៃបានជួបគ្នាម្ដងទៀតនៅក្នុងប្រទេសកម្ពុជានៅពេលក្រោយក្នុងឆ្នាំ2022 ប៉ុន្តែភៀបតាមតាំងរវាងទីក្រុង Washington និងទីក្រុងបេកាំងបានកើនឡើងក្នុងឆ្នាំនេះជុំវិញបញ្ហារួមទាំងប៉ៃវ៉ាន់និងប ალ ុងចារកម្មចិនដែលត្រូវបានបាញ់ទម្លាក់ដោយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកលោក Austin និងមន្ត្រីអាមេរិកផ្សេងទៀតបាននឹងកំពុងតែធ្វើការដើម្បីពង្រឹងសម្ព័ន្ធភាពនិងភៀបជាដៃគូនៅក្នុងតំបន់អាស៊ីដែលជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ទល់ទៅនឹងការអះអាងកាន់តែខ្លាំងឡើងដោយទីក្រុងបេកាំង ប៉ុន្តែក៏មានសញ្ញាបណ្ដោះអាសន្នដែលថាភាគីទាំងពីរកំពុងធ្វើការដើម្បីកាត់បន្ថយសន្តិភាពនៃតំ내តំណងដែលកំពុងតែក டை កកផងដែរគូបញ្ជាក់ថាទីប្រឹក្សាសន្តិសុខជាតិលោកជិកសូលីវ៉ាន់បានជួបជាមួយអ្នកការទូតកម្ពុជាលោកវ៉ាងយីនៅទីក្រុងវីយ៉ែនកាលពីដើមខែនេះហើយលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจបៃដិនកាលពីពេលថ្មីថ្មីនេះបាននិយាយថាតំ내តំណងរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងបេកាំង គួរតែត្រូវបានស្ដារឡើងវិញក្នុងរយៈពេលខ្លីដោយលើកឡើងពីឧបតវៈហេតុមកលុកចារកម្មថាជាកត្តាជំរុញឲ្យមានភាពតានតឹងលោកស្រីប្រធានទស្សនវិកជនបន្តតាមដាននូវភាពតានតឹងនៅប្រទេសក្នុងតំបន់ដរុងដោយទីហិនអង្គការ NATO រងរបួសក្រោយបះតង្គិតជាមួយនឹងបាតកកសាប៊ីនៅកូសូវੋ ទីហ៊ានអង្គការ NATO រងរបួសក្រោយបាតុកម្មជាមួយនឹងបាតកក SEBI នៅកូសូវੋទីហ៊ានរក្សាសន្តិភាពរបស់អង្គការ NATO ប្រហែល25ឆ្នាំដែលការពីនៅសាឡាក្រុងចំនួន3នៅ phía ខាងជើងនៃប្រទេសកូសូវੋបានរងរបួសនៅក្នុងការបាតុកម្មគ្នាជាមួយនឹងក្រុមបាតកក SEBI កាលពីថ្ងៃច័ន្ទទី29ខែឧបសភាកន្លងទៅ គណៈដែលប្រធានិតប្តីរបស់ប្រទេស SEBI បានដាក់ក្រងតបឲ្យមានការប្រងប្រយ័តខ្ពស់បំផុតនៅក្នុងការប្រយុទ្ធ K4 ដែលជាពេទសកកម្មរះសាសន្តិភាពដឹកនាំដោយ NATO ទៅកាន់ Kosovo បានតកោតទោអំពើហង្សាមួយនេះ K4 បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាគណៈពេលដែលប្រឆាំងនឹងការប្រមូលផ្ដុំដអសកម្មបំផុតនៃក្រុមមនុស្សទិហេនជាចម្ងាយនៃក្រុម K4 មកពីអ៊ីតាលីនិងហុងគ្រី គឺជាការវឌ្ឍោនៃការវាយប្រហារហើយបានរងរបួសជាមួយនឹងការបាក់ឆ្អឹងនិងរលាកដោយសារតែការផ្ទុះនៃឧបករណ៍បំផ្ទុះរដ្ឋមន្ត្រីការពាជាតិហុងគ្រីលោក Kristof Zalai Bobrovicsky បាននិយាយថាតាហេនហុងគ្រី7នាក់បានរងរបួសយ៉ាងធ្ងន់ធ្ងរហើយពួកគេនឹងត្រូវបានបញ្ជូនទៅព្យាបាលនៅប្រទេសហុងគ្រីលោកតាហេន20នាក់បានរងរបួសតាហេនអ៊ីតាលីក៏បានរងរបួសនៅក្នុងការប៉ះទង្គិចគ្នាដែរជាមួយគ្នានេះផងដែរ នាយករដ្ឋមន្ត្រីអ៊ីតាលីលោកស្រីជីអូហ្គីយ៉ាមេឡូនីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ្វីដែលកំពុងកើតឡើងគឺពិតជាមិនអាចទទួលយកបាននិងគ្មានការទទួលខុសត្រូវវាមានសារៈសំខាន់ណាស់ក្នុងការជៀសវាងសកម្មភាពឯកតោប្រគីបន្ថែមទៀតលើផ្នែកនៃអញ្ញាធោកូសូវ៉ូហើយភាគីទាំងអស់ ព្រឹទ្ធតែចាត់វិធានការភ្លាមៗដើម្បីបញ្ទុមិនថយភាពតានតឹងតែកត្តានឹងការប៉ះទង្គិចគ្នានេះប្រធានាធិបតី Zebbi លោក Alexander Bosic បានបានដឹងថាជនជាតិ Zebbi ចំនួន52នាក់បានរងរបួសនៅក្នុងនោះមាន3នាក់រងរបួសធ្ងន់ចំណែកប្រធានាធិបតី Kosovo លោកស្រី Vjosa Osmani បានចោទប្រកាន់សមាភិកគី Zebbi លោក Alexander Bosic ពីបទធ្វើឲ្យ Kosovo មានអស្ថិរភាពលោកស្រី Osmani បានសរសេរនៅលើបណ្ដាញសង្គម Twitter ថា រចនាសម្ព័ន្ធកុសច្បាប់របស់សេប៊ីបានប្រែទៅជាក្រមអូក្រិតទទួលនិងបានវាយប្រហារប៉ូលីសកូសូវ៉ូមន្ត្រីរក្សាសន្តិភាពនិងអ្នកកខ្សែតអ្នកដែលអនុវត្តតាមការបញ្ជីរបស់លោកវូស៊ីកដើម្បីធ្វើឲ្យមានអស្ថិរភាពនៅភូមិខាងជើងនៃប្រទេសកូសូវ៉ូត្រូវតែប្រជុំមុខនិងចំពោះផ្លូវច្បាប់បន្តទៅវិញ មីនដឹកនាំ Zebi លោក Vosic បានចោទប្រកាន់នាយករដ្ឋមន្ត្រី Kosovo លោក Albinkuti ថាបានបង្កើតភាពតានតឹងហើយលោកបានអំពាវនាវទៅដល់ជនជាតិ Zebi នៅ Kosovo ឲ្យជិវាងការប៉ះទង្គិចជាមួយនឹងទីហានរបស់អង្គការ NATO ស្ថានភាពដ៏តានតឹងបានវិវត្តកាន់តែខ្លាំងឡើងបន្ទាប់ពីអភិបាលក្រុងជនជាតិ Albania ចូលការនំណៃនៅតំបន់ភៀកចរាននៃប្រទេស Zebi ភាគខាងជើងបន្ទាប់ពីការបោះឆ្នោតតាមប្រជាជន Zebi បានធ្វើពះហីការ នៅទីក្រុង Ziviken Polikovo បានបាននៅអូស្ម៉ានមារិកដើម្បីបណ្ដាញវោមនុស្សជាជនជាតិ Zebbi ដែលបានទម្លុះរបាំងសានតិសុកហើយក៏បានព្យាយាមបង្ខំពួកគេចូលទៅក្នុងអគារសាលាក្រុងក្រុមបាតកោជនជាតិ Zebbi នៅក្នុងទីក្រុង Ziviken បានគប់នៅអូស្ម៉ានបង្ហូរទឹកភ្នែកនិងក្របបៃដៃទៅលើទីហានអង្គការ NATO ជនជាតិ Zebbi ក៏បានប៉ះទង្គិចជាមួយនឹងពូលីនៅទីក្រុង Ziviken នឹងបានបាញ់ថ្មលើរថយន្តរបស់អង្គការ NATO ជា Azosi សំដៅទៅលើសញ្ញារុស្ស៊ីដែលប្រើនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននៅទីក្រុង Lipozavik ជិតព្រំដែនជាមួយនឹងប្រទេសហ្សេប៊ីទីយានអ្នកសន្តិភាពរបស់សារដ្ឋអាមេរិកនៅក្នុងឧបករណ៍កព្កកម្មបានដាក់លួសបន្លាជុំវិញសាឡាក្រុងដើម្បីការពារវាពីប្រជាជនហ្សេប៊ីរាប់រយនាក់ដែលមានកំហឹងក្រៅមុខនៅថ្ងៃនេះក្រុម NATO Wall បានគប់សុទ្ធដាក់រថយន្តដែលចតຕົកជាកម្មសិទ្ធិរបស់អភិបាលក្រុង Leopozavik ថ្មីគូបញ្ជាក់ថាលោក Vojsic ដែលជាអគ្គមេបញ្ជាការនៃកងកម្លាំងប្រដាប់អាវុធ Zemi <laughs> បានបំការនឹងការត្រៀមខ្លួនប្រយុទ្ធរបស់កងទ័ពដល់កម្រិតខ្ពស់បំផុតនេះបតាមរដ្ឋមន្ត្រីការពារជាតិ Milos Vojsic បានប្រាប់អ្នកព័ត៌មានលោក Vojsic បាននិយាយដោយមិនបានបញ្ជាក់លម្អិតថាអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធ Zemi បានចេញនូវសេចក្តីណែនាំបន្ថែមសម្រាប់ការដាក់ពង្រាយអង្គភាពរបស់កងទ័ពនៅក្នុងទីតាំងជាក់លាក់ដែលបានកំណត់ ជាជាងងារមកចាប់អារម្មណ៍នយោបាយនៅប្រទេសក្នុងតំបន់អាស៊ីវិញម្ដងកូនប្រុសនាយករដ្ឋមន្ត្រីជប៉ុននឹងត្រូវដកចេញពីតំណែងជាជំនួយការនាយករដ្ឋមន្ត្រីបន្ទាប់ពីបង្ហាញអាកប្បកិរិយាមិនសមរម្យកូនប្រុសរបស់នាយករដ្ឋមន្ត្រីជប៉ុននឹងត្រូវដកចេញពីតំណែងជាជំនួយការនាយករដ្ឋមន្ត្រីបន្ទាប់ពីបង្ហាញអាកប្បកិរិយាមិនសមរម្យ ក្នុងប្រជុំរបស់នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida នឹងត្រូវដកចេញពីដំណែងជាជំនួយការរបស់នាយករដ្ឋមន្ត្រីបន្ទាប់ពីរូបថតរបស់គូនប្រុសនេះនឹងសាច់ញាតិផ្សេងទៀតបានសម្ដែងធ្វើជាសនសិទ្ធសាព័ត៌មាននៅឯក្យាកឋានផ្លូវការរបស់នាយករដ្ឋមន្ត្រីលោក Kishida បានប្រាប់អ្នកព័ត៌មានថាគូនប្រុសរបស់លោកដែលមានឈ្មោះថា Sutarou Kishida នឹងចោ <.iditye> ះចាញ់ពីតំណែងជាเลขារបស់លោកចាប់ពីថ្ងៃប្រហស្ទី1នៃខែមិថុនាដោយលើកឡើងថាចំណាត់ការនេះគឺដោយសារតែអាការប្រកេត្យាមិនសមរម្យនៅឯលំនៅឋានផ្លូវការលោកនាយករដ្ឋមន្ត្រីបានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃច័ន្ទទី29នៃខែកញ្ញានេះថាខ្ញុំនឹងបំពេញនៅទំនួលខុសត្រូវរបស់ខ្ញុំដោយស្ដាប់យ៉ាងប្រុងប្រយ័ត្ននៅសំឡេងរបស់ប្រជាជននិងកាត់ខំដោះស្រាយបញ្ហាដែលមិនអាចពន្យាពេលបាន លក្ខណៈបានសង្កត់ធ្ងន់ថាអាការប្រកិរិយារបស់កូនប្រុសរបស់ខ្ញុំនៅកន្លែងសាធារណៈគឺមិនសមរម្យនៅក្នុងនាមជាអ្នកដែលមានមុខតំណែងផ្លូវការជាជំនួយការនយោបាយខ្ញុំបានសម្រេចចិត្តបញ្ឈប់គេពីការងារដោយការទទួលខុសត្រូវចាប់ពីថ្ងៃប្រហោះលោកតាយ៉ាយ៉ូស៊ីយ៉ាម៉ាមូតូ ដែលជាเลขាធិការរយៈពេលវែងរបស់នាយករដ្ឋមន្ត្រីដែលបច្ចុប្បន្នកំពុងធ្វើការជាเลขាផ្ទាល់ខ្លួននៅក្នុងការិយាល័យសមាជិកសភារបស់លោកគីសេដានឹងបានបម្រើការជាเลขានយោបាយក្នុងអំឡុងពេលឆ្នាំដំបងនៃតំណែងនាយករដ្ឋមន្ត្រីនិងចូលការតំណែងជំនួសលោកសូតារ៉ូភាពចម្រុងចម្រាស់លើរូបភាពនេះកើតមានឡើងតែជាង4ខែ បន្តពីលោកសូតារ៉ូត្រូវបានគេអេរិកថាបានប្រើប្រាស់នាយញ្ញុំីផ្លូវការសម្រាប់ការដើរទិញនៅអៃវ៉ាន់នៅក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចការទូតរបស់ឪពុកទៅកាន់ប្រទេសបារាំងចក្រភពអង់គ្លេសនិងកាណាដាក្នុងឱកាសនោះមន្ត្រីរដ្ឋាភិបាលបានការពារកិច្ចការប្រកិរិយារបស់លោកសូតារ៉ូដោយបន្ថែមថាការដើរទិញវ៉ាន់របស់លោកគឺជាផ្នែកមួយនៃទូនីតិផ្លូវការរបស់លោកជាเลขាដែលរួមមានសកម្មភាពទំនាក់ទំនងសាធិរណៈសម្រាប់ការិយាល័យនាយរដ្ឋមន្ត្រី ការទិញវត្ថុអនុសាវរីចំនួនឪពុកនិងជួបជាមួយនឹងមន្ត្រីមកពីអង្ការអន្តរជាតិលោកគីសេដាបានប្រជុំមុខនឹងការចោទប្រកាន់ពីបពុក្រនិយមបន្ទាប់ពីការតែងតាំងលោកសូតារ៉ូកាលពីខែតុលាឆ្នាំមុនមិនមែនជានាយោរដ្ឋមន្ត្រីនឹងម្ដងគេដែលបានតែងតាំងកូនប្រុសរបស់លោកជាเลขានយោបាយរបស់លោកទេឧទាហរណ៍ចុងក្រោយបំផុតគឺលោកយ៉ាស៊ូអូហ្វូគូដា តាមប័ណ្ណចម្រឺរើសកូនប្រុសរបស់ខ្លួនគឺលោកតាតស៊ូធ្វើជានាយករដ្ឋមន្ត្រីពីឆ្នាំ2007ដល់ឆ្នាំ2008អ្នកសង្កេតការណ៍ជាច្បាស់ច្បាស់បានបកស្រាយការតែងតាំងលោកសូតារ៉ូថាជាជំរឿននយោបាយដោយលោកគីស៊ីដាត្រូវបានគេមើលឃើញថាកម្ពុជាជួយកូនប្រុសរបស់លោកឲ្យទទួលបាននៅប៉ុត្តពិសោធន៍នយោបាយជាមួយនឹងគូលដៅចុងក្រោយនៃការធ្វើឲ្យលោកជាអ្នកสนងតំណែងនៅក្នុងសភា ឯកការនេះកើតឡើងនៅពេលវិលីមមិនសំរុំមួយសម្រាប់លោកគីស៊ីដាដែលទទួលបន្ទុកបានដឹកនាំប្រជាប្រិយភាពជាមួយនឹងកិច្ចប្រជុំកំពូលនៃក្រុមប្រទេសមានសេដ្ឋកិច្ចរីចម្រើនទាំង7ឬហៅកាត់ថា G7 នាពេលថ្មីៗនេះនៅទីក្រុងអេរូស៊ីម៉ាហើយត្រូវបានរីគុណយ៉ាងទូលំទូលាយពីក្រុមប្រជាជន ល na ោកសេជីអូសាខាដែលជាសមាជិកសភាជាន់ខ្ពស់ជាមួយនឹងគណៈបកប្រឆាំងដ៏ធំបំផុតរបស់ប្រទេសជប៉ុនគឺគណៈប្រជាធិបតេយ្យធម្មនុញ្ញជប៉ុនបាននិយាយថាការបដិនិច្ឆ័យគួរតែកើតឡើងមុននេះបើយោងទៅតាមទីភ្នាក់ងារសារព័ត៌មានតូក្យូលោកអូសាខាត្រូវបានដកស្រង់សម្ដីដោយលោកបានលើកឡើងថានេះយឺតពេលហើយចំសង្ស័យថាលោកគីស៊ីដាបានតែងតាំងនរណាម្នាក់ដែលមិនមានសមត្ថភាពជាជំនួយការរបស់នាយករដ្ឋមន្ត្រីសម្រាប់មុខតំណែងនេះ លោកល្ស្រីប្រធានទស្សនវិនិច្ឆ័យដែលកំពុងតែតាមដានពីកັບផ្សាយរបស់ SBM សម្រាប់ព័ត៌មានជាបន្តទៅទៀតនេះคณะដែរនយោបាយនៅក្នុងប្រទេសថៃបន្តភាពក្តៅគគុកលោកប្រយុទ្ធចរានចោលពាក្យចចាមអារ៉ាមដែរថាលោកនឹងបន្តតំណែងជានាយករដ្ឋមន្ត្រីប្រសិនបើមានបញ្ហានយោបាយកើតឡើងលោកប្រយុទ្ធចរានចោលពាក្យចចាមអារ៉ាមដែរថាលោកនឹងបន្តតំណែងជានាយករដ្ឋមន្ត្រីប្រសិនមានបញ្ហានយោបាយកើតឡើង នយោបាយរដ្ឋមន្ត្រីថៃលោកប្រយុទ្ធចាន់អូចាកាលពីថ្ងៃច័ន្ទទី29នៃខែឧសភានេះបានច្រានចោលនៅពាក្យចចាមអារ៉ាមថាលោកនឹងនៅតែជានយោបាយរដ្ឋមន្ត្រីប្រសិនបើមានបញ្ហានយោបាយកើតឡើងនាពេលខាងមុខប័យកជននយោបាយរដ្ឋមន្ត្រីនៃគណៈបក United Thai Nation Party ឬហៅកាត់ថា UTN ដែលត្រូវបានសួរអំពីពាក្យចចាមអារ៉ាមនេះបន្ទាប់ពីលោកបានជួបជាមួយនឹងសភារពាណិជ្ជកម្មវ័យក្មេង លោកប្រយុទ្ធបានឆ្លើយថា"លោកມັນមានការអត្ថាធិប្បាយលឺពាក្យចោចចាម៥នេះទេអ្វីៗត្រូវតែធ្វើទៅតាមបទបញ្ញត្តិលោកបានបន្តថា"ក៏និយាយពាក្យប្រ سن បាលជាមួយខ្ញុំវាគ្មានប្រ سن បាលទេវាជាការបាត់ស្ម័នមែនទេចោចបាលបែបនេះចោចបាលបែបនោះ" តាមខ្ញុំអាចឆ្លើយបានដោយរបៀបណាមន្ទិលសង្ស័យនេះបានលេចឡើងប្រសិនបើសមប៉ុន្នភាពទាំង8ដែលដឹកនាំដោយគណៈបកចលនាឈពទៅមុខនិងគាំទ្រមេដឹកនាំបកចលនាឈពទៅមុខលោកពីតលឹមចរិរណារតដើម្បីខ្លាយជានយោបាយរដ្ឋមន្ត្រីបន្ទប់និងទទួលបានជោគជ័យនៅក្នុងការបង្កើតរាជរដ្ឋាភិបាលជំរោះស្របពេលដែលក្រុមជំរោះរបស់បកចលនាឈពទៅមុខមានអាសនៈសភាសរុបចំនួន313ដូច្នេះពួកគេត្រូវការការគាំទ្រពីសមាជិកសភា ឬសមាជិកប្រតិភិយាយ៉ាងហោចណាស់63សម្លេងផ្សេងទៀតដើម្បីឲ្យលោកភិតកคลายជានយោបាយរដ្ឋមន្ត្រីទី30របស់ប្រទេសថៃជាងនេះទៅទៀតគណៈបកចលនាឈ្មោះទៅមុខនិងបកភឿថៃថ្មីថ្មីនេះកំពុងតັ້ງសសាយកដាក់គ្នាអំពីថាតើគណៈបកណាមួយដែលគួរតាមលើការដឹកណែនប្រធានសភាដែលបង្កឲ្យមានការរំពឹងຕົកថាសមប៉ុនភាពទាំងពីរអាចនឹងបែកបាក់ ន so ៅក្នុងចំនួនជំនួបជាមួយនឹងដំណាងសភាពាណិជ្ជកម្មវ័យក្មេងលោកឧត្តមសនីប្រយុទ្ធបាននិយាយថាក្រុមនេះបានប្រាប់លោកអំពីភាពជោគជ័យនៃកម្មវិធីកិច្ចសហការសាធារណៈនិងឯកជនវ័យក្មេងនៅក្នុងតំបន់ភូមិខាងកើតលោកថាវាជាគោលនយោបាយរបស់រដ្ឋរតនៈភិបាលនៅក្នុងការពង្រឹងសមត្ថភាពសហគ្រិនវ័យក្មេងដែលនឹងដាល់ទូនីតិកានតៃទូលំទូលាយនៅក្នុងការអភិវឌ្ឍជាតិនិងធ្វើការជាមួយនឹងមន្ត្រីវ័យក្មេងចំនួនច្រើន ឥឡូវនេះយើងជីទីគោរពក្រោយបារោះម្នាក់បានបើកទ្វារយន្តហោះក្នុងអំឡុងពេលហោះហើរក្រុមហ៊ុនអាកាសចរណ៍អេស៊ីណានឹងឈប់លក់សម្បត្តិសម្រាប់កៅអីអង្គុយនៅជិតច្រកចេញបន្ទាន់លើយន្តហោះ Airbus A321 ក្រុមហ៊ុនអាកាសចរណ៍អេស៊ីណានឹងឈប់លក់សម្បត្តិសម្រាប់កៅអីអង្គុយនៅជិតច្រកចេញបន្ទាន់លើយន្តហោះ Airbus A321 ក្រុមហ៊ុនអាកាសចរណ៍អេស៊ីណា Alan បានឲ្យដឹងការពីថ្ងៃអាទិត្យទី28ខែឧសភានេះថាក្រុមហ៊ុននឹងលេងលក់សម្បត្តិសម្រាប់កៅអីអង្គុយនៅចិត្តច្រកចែងបន្តวนមួយចំនួននៅក្នុងយន្តហោះ Airbus A321/200 របស់ខ្លួនទៀតហើយបន្ទော်ពីឧបតិវហេតុថ្មីថ្មីនេះដែលបារះមន្យត្រូវបានចោតប្រកាសថាបានបាក់ទ្វារយន្តហោះក្នុងអំឡុងពេលហោះហើរក្រុមហ៊ុន Acacia បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាកៅអីមានលេខ 26A នៅលើយន្តហោះ ដែលមាន174 99i model A321S និងលេខ 31A នៅលើ model Yunho ដែលមាន195 99i 99i ទាំងនោះគឺនៅជិតផ្នែកកណ្ដាលនៅ Yunho ដែលនៅជិតបំផុតទៅនឹងទ្វារនៅខាងឆ្វេងដៃនៅ Yunho ដែលមានច្រកផ្លូវតែមួយសេចក្ដីថ្លែងការណ៍ប័ណ្ណបញ្ជាក់បន្ថែមថាវិធានការរបស់ក្រុមហ៊ុនអាកាសចរណ៍ Asiana Airlines ទោះជាការប្រងប្រយ័ត្នសวัสดิភាពហើយនឹងត្រូវបានអនុវត្តបើទោះបីជាជើងហោះហើរពេញក៏ដោយកើអីនៅខាងស្ដាំដៃគឺជាគន្លែងដែលអ្នកបម្រើលើយន្តហោះអង្គុយសម្រាប់ហោះឡើងនិងចុះចតមន្ត្រីអាកាសចរបានដឹងថានៅរដូវថ្ងៃសុខទី26ខែឧសភាអ្នកដំណើរម្នាក់បានបាក់ទ្វារសង្គ្រោះបន្ទាន់នៃយន្តហោះ ASEAN Airlines មុនពេលដែលវាហៀបនឹងចុះចតនៅអាកាសយានដ្ឋាន Degu ភាគខាងត្បូងនៃប្រទេសកូរ៉េខាងត្បូងជាមួយគ្នានេះ ប៉ូលីសមូលដ្ឋានបានបិទចាក់ថាបរិសុទ្ធនោះត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងឧបតិវហេតុនេះទីភ្នាក់ងារសារព័ត៌មានយុនហាំបានរាយការណ៍ថាបរិសុទ្ធរូបនោះបានប្រាប់ប៉ូលីសថារូបគេមានភៀបតានតឹងជាខ្លាំងបន្ទាប់ពីបាត់បង់ការងារថ្មីថ្មីនេះហើយមានអារម្មណ៍ថប់ដង្ហើមហើយចង់ចុះទៅយុនហោះយ៉ាងលឿនយោងតាមក្រមហ៊ុន AsiaNailand បានដឹងថាមនុស្សសរុបចំនួន200នាក់នៅលើយុនហោះ រំដែងអ្នកដំណើរចំនួន194នាក់យោងតាមនាយកដ្ឋានពលលុតអគីភៃក្នុងទីក្រុងដេគូមនុស្ស12នាក់បានរងរបួសស្រាលដោយសារតែខ្ចោខ្លាំងហើយ9នាក់ក្នុងចំណងពួកគេត្រូវបានបញ្ជូនទៅមន្ទីរពេទ្យក្នុងទីក្រុងគោបញ្ជាក់ផងដែរថាយន្តហោះនេះកំពុងហោះហើរពីកោះជេជូពីភាគខាងត្បូងប្រទេសកូរ៉េខាងត្បូងទៅកាន់ទីក្រុងដេគូ សម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាចុងក្រោយនៅក្នុងកម្មវិធីនារីត្រីនេះមនុស្សជាង800លានអ្នកកំពុងរស់នៅក្នុងភាពអត់ឃ្លានមនុស្សជាង800លានអ្នកកំពុងរស់នៅក្នុងភាពអត់ឃ្លានមនុស្សរហូតដល់828លានអ្នកឬស្មើនឹង10%នៃចំនួនប្រជាជនពិភពលោកសរុបបានជួលកេងដោយអត់ឃ្លានជារៀងរាល់យប់ពលគឺ46លានអ្នក ចរន្តជាងឆ្នាំមុនខណៈដែលកម្រិតនៃភាពអត់ឃ្លានកំពុងកើនឡើងនៅជុំវិញពិភពលលោកនេះបើយោងតាមអង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា FAO បានឲ្យដឹងក្នុងចំណោមអ្នកដែលរងផលប៉ះពាល់ដោយភាពអត់ឃ្លានក្នុងនោះពីភាព៣ជាស្ត្រីឲ្យ80%រស់នៅក្នុងតំបន់ដែលងាយនឹងមានការប្រែប្រួលអាកាសធាតុដើម្បីលើកកម្ពស់ការយល់ដឹងអំពីកម្រិតនៃភាពអត់ឃ្លានជាសកលអង្គការ The Hunger Project ដែលជាអង្គការមរតកប្រចាំជាតិបានកំណត់យកថ្ងៃទី28ខែឧសភាជាតិវានិភាពអត់ឃ្លានពិភពលោកពិភពអត់ឃ្លានគឺជាស្ថានភាពដ៏អាក្រក់មួយដែលកើតឡើងនៅពេលដែលរាងកាយត្រូវបានបងអត់អាហារសម្រាប់រយៈពេលដ៏យូរមួយរយៈពេលនៃការស្រេកឃ្លានយូរអាចនាំឲ្យមានបញ្ហាសុខភាពនិងអាចបណ្តាលឲ្យប៉ះពាល់ដល់រាងកាយជាពិសេសកុមារបន្ទទពីការថយចុះជော့ជប់គ្នាមួយទស្សវត៍ពិភពអត់ឃ្លានជាសកលបានបង្ហាញពីនិន្នាការកើនឡើង ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះចន្លោះឆ្នាំ2019ដល់ឆ្នាំ2021ចំនួនប្រជាពលដែលមានអាហារូបត្ថម្ភគ្រប់គ្រាន់កើនឡើងជាង150លាននាក់ដែលបណ្ដាលមកពីជាមូលហេតុការប្រែប្រួលអាកាសធាតនិងវិបត្តិសេដ្ឋកិច្ចនិងជំងឺរាតត្បាតកូវីដ -19 នៅចន្លោះឆ្នាំ2019និងឆ្នាំ2022សន្ទੂទដំឡៃអាហារដែលហៅថា SPI របស់ FAO ដែលកំណត់ការផ្លាស់ប្ដូរតម្លៃសកលនៃផលិតផលមហូបអាហាររួមមានស្ករសាញ់ធញ្ញជាតិទឹកដោះគោនិងប្រេងបន្លែបានកើនឡើងពី95.1ដល់143.7ពិន្ទុខណៈដែលតម្លៃអាហារក៏មានការកើនឡើងដែរលោកស្រីម៉ូនីកាតូតូវាសេតាវីតូនៃផ្នែកពាណិជ្ជកម្មនិងទីផ្សាររបស់ FAO បានលើកឡើងថាទោះបីជាតម្លៃតំណែងមហូបអាហារសកលបានកើនឡើងក៏ដោយ ប៉ុន្តែការកើនឡើងនៅកម្រិតប្រទេសមានភាពខុសគ្នាដោយសារប្រទេសនានាប្រប្រាស់គោលនយោបាយផ្សេងៗគ្នាជាឧទាហរណ៍ប្រទេសជាច្រើនប្រប្រាស់ការឧបត្ថម្ភធនរបស់អ្នកប្រើប្រាស់សម្រាប់ផលិតផលដែលបានជ្រើសរើសកែប្រែដំណ ্লাই សម្រាប់អ្នកប្រើប្រាស់និងការពីពួកគេពីការប្រែប្រួលដំណ ্লাই នៅលើទីផ្សារពិភពលោកដោយចំណាយថ្វិកាជិនរបាយការណ៍ចុងក្រោយបង្អស់របស់អង្គការសហប្រជាជាតិស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភក្នុងពិភពលោក បានរកឃើញថាភ្នាក់ងារនៃប្រជាជនដែលមានអាហារូបត្ថម្ភរបស់ពិភពលោករស់នៅនៅក្នុងទ្វីបអាស៊ីដែលមានមនុស្សប្រហែល425លាននាក់បានរស់នៅនៅក្នុងភៀបស្រេកក្លៀននៅឆ្នាំ2021ទោះបីជាយ៉ាងណាក៏ដោយអត្រា prevalong នៃភៀបអត់ក្លៀនគឺខ្ពស់បំផុតនៅទ្វីបអាហ្វ្រិក បានមានមនុស្ស278លានអ្នករងផលប៉ះពាល់ក្នុងឆ្នាំនេះលោកស្រីតូធូវាបានអះអាងថាវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរលើសពីវិបត្តិចំនួនជាកត្តាជំរុញចម្បងនៃអាសន្នទីសក្ដៀងអាហារធ្ងន់ធ្ងរនិងកង្វះអាហាររបបថំនៅក្នុងវិបត្តិអាហារសំខាន់សំខាន់មួយចំនួនវិបត្តិសេដ្ឋកិច្ចសកលរួមទាំងការឡើងថ្លៃមហូបអាហារនិងការរំខានយ៉ាងខ្លាំងដល់ទីផ្សារធ្វើឲ្យប៉ះពាល់ដល់ភាពធន់និងសមត្ថភាពរបស់ប្រទេសនៅក្នុងការឆ្លើយតបទៅនឹងវិបត្តិអាហារ sum romlek sa che thmey tha nai chnam 2022 seng kriem ravieng rusi ning ukrain dae pratey tieng pi sat sang tae che prateh phalet krop thunachien ning chi do thom bomphot robb phipop long ban nuom oy mean ka romkhan yang khlang neak knong khsae sangvak pkot pkong antrajien dae chamroeng oy damlai krop thunachiet chi ning thammapol kaen laung បញ្ហានេះបាននាំឲ្យ FPI សកលឈានដល់កម្រិតខ្ពស់បំផុតនៅលើកំណត់ត្រាក្នុងឆ្នាំ2022ការព្យាករសម្រាប់ទស្សនវិស័យនាពេលអនាគតនៃភាពអត់ឃ្លានជាសកលបង្ហាញថាភាពអត់ឃ្លាននឹងបន្តកើតឡើងដែលមានផលប៉ះពាល់កាន់តែធ្ងន់ធ្ងរពីបញ្ហាអាកាសធាតុដែលកំពុងតែកើនឡើងយ៉ាងខ្លាំង ព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់នៃក្រុមការងាររបស់ SBM បានៀបចំនៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកជប់នេះពេលវេលាក៏បានឈានដល់ម៉ោងបញ្ចប់វត្តមានរបស់នាងខ្ញុំក៏សំភិតាខាន់តៃនិងអភ័យទុសរកកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយនៅក្នុងកម្មវិធីយ៉ាងណាមិញនៅក្នុងកម្មវិធីក៏សន្យាវេលាត្រឡប់មកជួបគ្នាតាមពេលវេលានៅថ្ងៃដល់ក្រុមជំនポーទូរទស្សន៍និកជនសុខភាពល្អរកកាបបោសំប្រកបដោយសក្កវត្ថិភាពគណៈពេលនេះវត្តមាននាងខ្ញុំនិងសហការីសំអគុណនិងសំគ្រប់លា